្រាបានចាំកំណើតមកជាមនុស្សដើម្បីនោមនៅក្តីស្រឡាញ់សំរាប់មនុស្សក្រុមជាតិគ្រប់សាព្រះនាងព្រហ្មចារនីម៉ារីបានប្រសូនបុណ្យដោដំអេម៉ានូអែលព្រះសង្គ្រូបំភ្លឺពីពំលោកទាំងមូលបុណ្យមនុស្សបានប្រសូតហើយចូលយើងមានអំណរសម្បាយទទួលព្រះរៀងដោយមានចិត្តអំណររីករាយបិណ្ឌព្រះអម្ចាស់គង់ជាមួយព្រះបុណ្យត្រានៃព្រះបិតាបិណ្ឌជាព្រះដ៏វិសុទ្ធដែលប្រទានព្រះវិញ្ញាណនៃក្តីស្រឡាញ់ឲ្យយើងបុណ្យមនុស្សបានប្រសូតហើយចូលយើងមានអំណរសម្បាយចឹងគង់ជាមួយយើងអរកលជានិចបានចាំគំនិតមកជាមនុស្សដើម្បីនោមនៅក្តីស្រឡាញ់សំរាប់មនុស្សក្រុមជាតិគ្រប់សាព្រះនាងព្រហ្មចារនីម៉ារីបានប្រសូនបុណ្យដោដំអេម៉ានូអែលព្រះសង្គ្រូបំភ្លឺពីពំលោកទាំងមូលមនុស្សបានប្រសូតហើយចូលយើងមានអំណរសម្បាយចឹងគង់ជាមួយយើងអរកលជានិចអេម៉ានូអែលអេម៉ានូអែលអេម៉ានូអែលព្រះជាអម្ចាស់អេ
ខ្ញុំជាដើមទុំពេងបាយជូរខ្ញុំជាដើមទុំពេងបាយជូររីឯអ្នករកគ្នាជាមេរីឯអ្នករកគ្នាជាមេមេឃណាដែលមិនបងកើនផលមេឃណាដែលមិនបងកើនផលព្រះបិតាកិនមេឃនោះចោលព្រះបិតាកិនមេឃនោះចោលខ្ញុំជាដើមទុំពេងបាយជូរខ្ញុំជាដើមទុំពេងបាយជូរព្រះបិតាជាម្ចាស់ចំការព្រះបិតាជាម្ចាស់ចំការមេឃណាដែលបងកើនផលផ្លែព្រះបិតាលូឲ្យផលល្អព្រះបិតាលូឲ្យផលល្អខ្ញុំជាដើមទុំពេងបាយជូរខ្ញុំជាដើមទុំពេងបាយជូររីឯអ្នករកគ្នាជាមេរីឯអ្នករកគ្នាជាមេអ្នកណាស្ថិតនៅជាប់នឹងខ្ញុំអ្នកណាស្ថិតនៅជាប់នឹងខ្ញុំអ្នកនោះបងកើតផលផ្លែល្អខ្ញុំជាដើមទុំពេងបាយជូរខ្ញុំជាដើមទុំពេងបាយជូររីឯអ្នករកគ្នាជាមេរីឯអ្នករកគ្នាជាមេមេរកគ្នានៅជាប់នឹងខ្ញុំមេរកគ្នានៅជាប់នឹងខ្ញុំមេរកគ្នាបងកើតផលល្អខ្ញុំជាដើមទុំពេងបាយជូរខ្ញុំជាដើមទុំពេងបាយជូររីឯអ្នករកគ្នាជាមេរីឯអ្នករកគ្នាជាមេសិរីរុងរឿងព្រះបិតាសិរីរុងរឿងព្រះបិតាគឺអ្នកបងកើតផលឲ្យល្អ
្តីមេត្តាករណាមានតែព្រះអង្គម្ចាស់ទ្រង់បានស្រឡាញ់យើងពេលនេះយើងរួមគ្នាយុវជនយុវនារីយើងដែលក្រុមទៅទីប្រកាដំនឹងល្អយុវជនត្រូវតែតស៊ូគ្រប់ពេលបងហាញ់ព្រះបន្ទូនៃមនុស្សជាតិសារទោះបីជាមានគ្រប់អបសារកុំឲ្យខ្លាចព្រោះមានព្រះចារព្រះអង្គជាពន្លឺបងភ្លឺផ្លូវយើងយុវជនយុវនារីជួយអ្នកទៅគ្រប់ទីកន្លែងច្រៀងសរសើរថ្វាយទៅព្រះជាសុំកុំអស់សង្ឃឹមព្រះអង្គចាស់មិនបោះបង់យើងទោះបីយើងធ្វើខុសក៏ទ្រង់ស្រឡាញ់យើងព្រោះយើងបានរួមគ្នាជាព្រះបុណ្យទូដំនឹងល្អជួយដល់អ្នកក្រីក្រនេះជាបំណងព្រះអង្គកាលពីដើម
ខ្ញុំពុំមែនជាជាការីឬជាសមាជិកនៃក្រុមជាការីទេគឺខ្ញុំជាអ្នកវាគោនឹងជាអ្នកចំការប៉ុន្តែព្រះម្ចាស់បានយកខ្ញុំពីក្រោយវងគោហើយព្រះអង្គមានព្រះបន្ទូលមកខ្ញុំថាទៅចុះទៅថ្លែងពាក្យក្នុងនាមយើងប្រាប់អ៊ីស្រាអែលជាប្រជាជនរបស់យើងទៅចុះទៅថ្លែងពាក្យក្នុងនាមយើងប្រាប់អ៊ីស្រាអែលជាប្រជាជនរបស់យើងដើមខ្ញុំពុំមែនជាជាការីឬជាសមាជិកនៃក្រុមជាការីទេគឺខ្ញុំជាអ្នកវាគោនឹងជាអ្នកចំការប៉ុន្តែព្រះម្ចាស់បានយកខ្ញុំពីក្រោយវងគោព្រះអង្គមានព្រះបន្ទូលមកខ្ញុំថាទៅចុះទៅថ្លែងពាក្យក្នុងនាមយើងប្រាប់អ៊ីស្រាអែលជាប្រជាជនរបស់យើងទៅចុះទៅថ្លែងពាក្យក្នុងនាមយើងប្រាប់អ៊ីស្រាអែលជាប្រជាជនរបស់យើងទៅចុះទៅថ្លែងពាក្យក្នុងនាមយើងប្រាប់អ៊ីស្រាអែលជាប្រជាជនរបស់យើងThank you.
ថ្ងៃនេះយើងមានក្តីសុខសាមញ្ញយើងមានក្តីសុខយើងបានមកពីព្រះជាម្ចាស់ចូលឲ្យយើងរួមតាមភ្លេងលើកដៃឡើងលើចូលរួមឲ្យបងវើខ្លួនមួយជុំឲ្យញាក់បន្តិចចូលឲ្យយើងរួមតាមភ្លេងលើកដៃឡើងលើចូលរួមឲ្យបងវើខ្លួនមួយជុំឲ្យញាក់បន្តិចខ្លួនខ្ញុំក៏មានក្តីសុខនិងអ្នកក៏មានក្តីសុខយើងបានមកពីព្រះជាម្ចាស់ខ្លួនខ្ញុំក៏មានក្តីសុខខ្លួនអ្នកក៏មានក្តីសុខយើងបានមកពីព្រះជាម្ចាស់ចូលឲ្យយើងរួមតាមភ្លេងលើកដៃឡើងលើចូលរួមឲ្យបងវើខ្លួនមួយជុំឲ្យញាក់បន្តិចចូលឲ្យយើងរួមតាមភ្លេងលើកដៃឡើងលើចូលរួមឲ្យបងវើខ្លួនមួយជុំឲ្យញាក់បន្តិចតែមិញយើងមានក្តីសុខយើងបានមកពីព្រះជាម្ចាស់ចូលឲ្យយើងរួមតាមភ្លេងលើកដៃឡើងលើចូលរួមឲ្យបងវើខ្លួនមួយជុំឲ្យញាក់បន្តិចចូលឲ្យយើងរួមតាមភ្លេងលើកដៃឡើងលើចូលរួមឲ្យបងវើខ្លួនមួយជុំឲ្យញាក់បន្តិចខ្លួនខ្ញុំក៏មានក្តីសុខខ្លួនអ្នកក៏មានក្តីសុខព្រះជាម្ចាស់ខ្លួនខ្ញុំក៏មានក្តីសុខខ្លួនអ្នកក៏មានក្តីសុខយើងបានមកពីព្រះជាម្ចាស់ចូលឲ្យយើងរួមតាមភ្លេងលើកដៃឡើងលើចូលរួមឲ្យបងវើខ្លួនមួយជុំឲ្យញាក់បន្តិចចូលឲ្យយើងរួមតាមភ្លេងលើកដៃឡើងលើចូលរួមឲ្យបងវើខ្លួនមួយជុំឲ្យញាក់បន្តិចThank you.
យរីផ្លូវដែលមានវិញដំរងឲ្យត្រង់ទូទួលជីវិតដែលព្រះគ្រីស្ទឲ្យយើងជីវិតរបស់គ្រីស្ទបរិសុទ្ធជួយយើងបង្ហាញជួយយើងបង្ហាញមេត្តាព្រះបិតាដែលទ្រង់ស្រឡាញ់
មគ្នាដោះស្រាយនៅក្រុមបញ្ហាដែលវាជាបន្លាឲ្យយើងបានបងពីភៀមជឿជាចូលគ្រប់គ្នាប្រកាសនៅព្រះបន្ទូលចូលនាំគ្នាដោះស្រាយនៅក្រុមបញ្ហាដែលវាជាបន្លាឲ្យយើងបានបងពីភៀមជឿជាចូលគ្រប់គ្នាប្រកាសបន្លាឲ្យយើងបានបងពីភៀមជឿជាចូលគ្រប់គ្នាប្រកាសនៅព្រះមន្ទូលចូលនាំគ្នាដោះស្រាយនៅក្រុមបញ្ហាដែលវាជាបន្លាឲ្យយើងបានបងពីភៀមជឿជាអ្នករស់គ្នាដែរខ្ញុំ
ញុំជាផ្លូវជាសេងក្តីបិណ្ឌជាជីវិតគ្មាននរណាទៅកាន់ព្រះបិតាប្រសិនបើគេមិនមកតាមខ្ញុំខ្ញុំគឺអ្នករាល់គ្នាស្រឡាញ់គ្នាទៅវិញទៅមកដូចខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដែរខ្ញុំបានធ្វើជាគំរូឲ្យអ្នករាល់គ្នាប្រព្រឹត្តតាមដូចខ្ញុំបានប្រព្រឹត្តដល់អ្នករាល់គ្នាដែរជាអង្គម្ចាស់ប្រទានមកពីសន្តិភាពដែលមនុស្សលោកត្រូវការទាំងអស់គ្នាសេចក្តីសង្ឃឹមថាព្រះជាអង្គម្ចាស់នៅក្បែរយើងគិតខំស្វែងរកដើម្បីជួបសេចក្តីស្រឡាញ់សូមព្រះម្ចាស់ប្រទានពរដល់យើងទាំងអស់គ្នាគ្រប់វេលាដែលយើងនឹងធ្វើដំណើរតាមផ្លូវជួបអតិថានទៅព្រះជាម្ចាស់យើងនឹងបានក្តីសុខជួបគុំផុតភ័យនៅវ័យវ័យដែរធ្វើឲ្យយើងនឹងខ្លាចជួបអតិថានជាម្ចាស់យើងនឹងបានក្តីសុខជួបគុំផុតភ័យនៅវ័យវ័យដែរធ្វើឲ្យយើងនឹងខ្លាចរហូតជាអង្គម្ចាស់ប្រទានមកពីសន្តិភាពដែលមនុស្សលោកត្រូវការទាំងអស់គ្នាសេចក្តីសង្ឃឹម
្ជាម្ចាស់នៅក្បែរយើងគិតខំស្វែងរកដែលពេលជួបសេចក្តីស្រឡាញ់សូមព្រះម្ចាស់ប្រទានពរដល់យើងទាំងអស់គ្នាគ្រប់ពេលដែលយើងនឹងធ្វើដំណើរតាមផ្លូវជួបអតិថានទៅព្រះជាម្ចាស់យើងនឹងបានក្តីសុខជួបគុំភពភ័យនៅវ័យវ័យដែរធ្វើឲ្យយើងនឹងខ្លាចជួបអតិថានទៅព្រះជាម្ចាស់យើងនឹងបានក្តីសុខជួបគុំភពភ័យអតិថានទៅព្រះជាម្ចាស់យើងនឹង